Hello សួស្តីបងប្អូនស្វាគមន៍ថ្មីមកកាន់ Channel Mr. Mark ហើយថ្ងៃនេះគឺយើងបាត់ខ្ញុំយូរតិចអីចង់មកទឹកហើយហើយឃើញខាងក្រោយខ្នងហ្មេះឃើញញ៉ៃៗអត់នៅកន្លែងខ្ញុំលេងហ្គេមហ្មងហើយនេះកង់ពួកនេះគឺຕົកជីហាត់ប្រានពេលងាយហើយបាត់ខ្ញុំមកទឹកនេះហ្នឹងគឺផឹកមិញទឹកមក8ទេព្រោះអីឈឺកូនវៀនហ្មេះវៀនដោះខ្នែងដេក8មកទឹកហើយโอเคឥឡូវនេះមិនមែននេះគឺខ្ញុំអបតពេករៀបផ្ទះលេងហើយរៀបបានប៉ុណ្ណឹងហើយនេះគឺគ្រាន់ធ្វើ vlog ថាអ្នកនរអស់គ្នាសិនអបរ room set up ច្រើនពេកហើយឥឡូវខ្ញុំបង្ហាញ room set up ខ្ញុំទៅក្រោយក្នុងកន្លែងគេយើងនិយាយញ៉ៃព្រោះអាវ៉ាន់នេះគឺទើបមកប៉ែតរបស់មិញតោះបានរៀបចូលកន្លែងទៀតទុកទេហើយនោះគឺតុកខ្ញុំនេះកង់ខ្ញុំមើលបយួរទុកជីកពេលហាត់ប្រានហើយឥឡូវនេះកុំឥឡូវមកមើលខាងកន្លែងខ្ញុំ set up ម្ដងហើយរមូទ័រនោះខាងអាខាងឆ្វេងនោះខ្ញុំទុកប្រើ Discord ប្រើ Discord ជាមួយ OBS ដើម្បីខ្ញុំសំណុក check មើលថា OBS ខ្ញុំដើរអត់អ៊ីនធឺណិតខ្ញុំដើរអត់ហើយ Discord ណាគេចូលនិយាយខ្លះហើយអាធំនេះគឺ27អ៊ីនហើយនេះ27ពួកអីខ្ញុំអានេះសម្រាប់លេងហ្គេមផ្ទាល់ម្ដងបាទខាងស្ដាំនេះខ្ញុំទុកមើល YouTube ហើយគឺទុក check YouTube check អីហើយ check Facebook អីបណ្ដាៗពេលខ្ញុំលេងហ្គេមអញ្ចឹងឬក៏ loading game ខ្ញុំចូលមក screen ហ្នឹងដើម្បីមើល comment ឬក៏ YouTube អូខេហើយនេះគឺម៉ាស៊ីនដែលខ្ញុំលេងរាល់ថ្ងៃនេះគឺ stream តាមហ្នឹងផង hop server ផងហើយយីដែរ stream តាមហ្នឹងផងវាមិនណាស់ណាទេគាត់ប៉ុណ្ណឹងវាប៉ុណ្ណឹងហើយនេះគឺ keyboard ខ្ញុំប្រើរាល់ថ្ងៃអូហើយខ្ញុំភ្លេចសួរភ្លេចនេះនៅវោកលីខាងក្រោមនេះគឺហ្គាឡានដែលខ្ញុំលេងអត់ណៃគឺឆ្កឹះលេខហើយតេឡេដែលខ្ញុំបញ្ជាដោភ្លើងដោអីហ្នឹងនេះគឺហ្គាឡានវាមានអង្គាប្រាំងហើយនឹងប្រាំងហើយនឹងហ្គាអូខេហើយនេះគឺមនុស្សកលៀតវេទនីហ្នឹងអានឹងវេទនីគេហើយលើវាដាក់មកគៀមនេះពោះរៀបហើយក៏បានយកវាដាក់កន្លែងសុបួរទុកនឹងសិនណាតែវាទៀតរៀបវាអូខេហើយឥឡូវនេះឃើញនៅលើនេះអត់នេះអូភ្លេច logo លើហ្នឹងដឹងថាគេអត់បានខ្ញុំដាក់ logo Cyber 7ព្រោះអីនេះនេះដូចឃើញអញ្ចឹងណានេះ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 ដូចឃើញអញ្ចឹងហើយនឹងអានេះគឺ Cyber 7គេអបថំគេ sponsor keyboard ឲ្យម៉ៅឲ្យខ្ញុំព្រោះអី keyboard ខ្ញុំប្រហែលថ្ងៃនេះវាចង់ខូចអាចដូចក្រោយទីងតង់ទីងតង់លេងហ្គេមអីគឺម្ដងម្ដងគឺពិបាកងាប់ហើយវាលោតចុះលោតឡើងនិយាយឬវាលោតដាច់លោតដាច់ហ៎ឥឡូវគ្រាន់នេះខាង Cyber 7គេ sponsor ម៉ៅហើយ keyboard នេះម៉ៅ Dota 2អាហ្នឹងដូចបោះពួក Lenovo Steel Series យីទៅគឺ Steel Series អូខេអានេះបោះម៉ៅ Dota 2ហើយអានេះគឺម៉ាក់ Retro Grot Red Dragon RGB យីទៅហើយអាហ្នឹងដូច Waterproof ខ្ញុំតាមម្ចាស់ Net ប្រាប់អូខេហើយអ្នកអរគ្នាមកថងលេង game ផ្លៃផ្លៃទំនើបទំនើបពី Side GTX យ៉ា GTA ដូច game ដែលធំធំគឺអាចទៅ Cyber 7បាននៅហូបសាដូចតំបងដល់សាច់អាំង168បត់ឆ្វេងដល់តែម្ដងអូខេហើយនេះគឺមើលខោស៊ីអូយអានេះវាយូរហើយដោះលៀងផឹកមិញហ្នឹងមកប៉ែតដោះលៀងហើយចាប់បានបៃឡែវបណ្ដោយឡើយនេះវាលោតអាភ្លើងឡើយនេះលោតចោះលោតឡើងហូតខ្ញុំមិនដឹងថាត្រូវធ្វើមិញអញ្ចឹងមានថាគេឲ្យយូរនេះគេឲ្យប្រហែលប៉ុន្មានថ្ងៃទៅប្រហែលភៀនប្រើទុកថាចាំមកនេះខូចឥឡូវខូចបាត់